លោកស្រីចោមនិមលរដ្ឋមន្ត្រីក្រសួងពាណិជ្ជកម្មនិងជាប្រធានក្រុមការងារចុះមូលដ្ឋានស្រុកព្រៃឈរតំណាងដល់ខ្ពង់ខ្ពស់ឧបនាយករដ្ឋមន្ត្រីហ៊ុនម៉ាណីប្រធានកិត្តិយសក្រុមការងារគ្រូពេទ្យស្ម័គ្រចិត្តលោកហ៊ុនម៉ាណីអមដំណើរដោយលោកអ៊ុនចន្ទដាអភិបាលខេត្តកំពង់ចាមនិងលោកលេងផាលីប្រធានប្រតិបត្តិក្រុមការងារគ្រូពេទ្យស្ម័គ្រចិត្តឧបនាយករដ្ឋមន្ត្រីហ៊ុនម៉ាណីដោយមានការចូលរួមពីក្រុមការងារគ្រូពេទ្យស្ម័គ្រចិត្តលោកហ៊ុនម៉ាណីចំនួន907នាក់ស្រី435នាក់ចុះពិនិត្យនិងព្យាបាលព្រមទាំងចែកជូនថ្នាំដោយឥតគិតថ្លៃជូនប្រជាពលរដ្ឋនៅលើទឹកដីវិទ្យាល័យហ៊ុនសែនព្រៃទទឹងឃុំជ្រៃវៀនស្រុកព្រៃឈរខេត្តកំពង់ចាមកម្មវិធីនេះធ្វើឡើងនាថ្ងៃទី21ខែកក្កដាឆ្នាំ2024ក៏មានការចូលរួមសហការពីមន្ទីរអង្គភាពជុំវិញខេត្តកងកម្លាំងទាំង3សហភាពសហព័ន្ធយុវជនកម្ពុជាខេត្តកំពង់ចាមយុវជនកាកបាទក្រហមកម្ពុជាសកម្មជនក្រុមការងារយុវជនរាជធានីភ្នំពេញយុវជនកាយរិទ្ធកម្ពុជានិងអាជ្ញាធរឃុំស្រុកខេត្តដែលពាក់ព័ន្ធជាមួយក្រុមការងារទន្ទឹមនឹងនេះក៏មានការចូលរួមពីលោកស្រីវិជ្ជបណ្ឌិតដែលជាអនុប្រធានប្រតិបត្តិក្រុមការងារគ្រូពេទ្យស្ម័គ្រចិត្តលោកហ៊ុនម៉ាណីដែលបានចុះអប់រំសុខភាពបណ្ដុះបណ្ដាលវគ្គសង្គ្រោះបឋមសង្គ្រោះបឋមព្រមទាំងពិនិត្យព្យាបាលជំងឺចែកឱសថទឹកសុទ្ធនំប៉័ងជូនប្រជាពលរដ្ឋផ្ដល់សេវាដោយឥតគិតថ្លៃឥតគិតថវិកាបេសកកម្មបានចំនួន13,023នាក់ស្រីចំនួន8,928នាក់និងមានរទេះជនពិការចំនួន8គ្រឿងជូនដល់ជនពិការដើម្បីចូលរួមជាមួយរាជរដ្ឋាភិបាលក្នុងការលើកកម្ពស់សុខុមាលភាពប្រជាជនដែលនាំឲ្យមានកំណើនសេដ្ឋកិច្ចនិងការកាត់បន្ថយភាពក្រីក្ររបស់ប្រជាពលរដ្ឋកម្ពុជាស្របទៅតាមគោលដៅអភិវឌ្ឍប្រកបដោយចរិយាភាពរបស់រាជរដ្ឋាភិបាលនៃព្រះរាជាណាចក្រកម្ពុជាជាមួយគ្នានោះដែររដ្ឋមន្ត្រីចោមនិមលនិងលោកអ៊ុនចន្ទដាអភិបាលខេត្តកំពង់ចាមបានកោតសរសើរនិងគោរពថ្លែងអំណរគុណដល់ឧបនាយករដ្ឋមន្ត្រីហ៊ុនម៉ាណីដែលបានចាត់តាំងបញ្ជូនក្រុមការងារគ្រូពេទ្យស្ម័គ្រចិត្តលោកហ៊ុនម៉ាណីជាច្រើនលើកមកខេត្តកំពង់ចាមក្នុងការពិនិត្យព្យាបាលជំងឺចែកឱសថទឹកសុទ្ធនំប៉័ងព្រមទាំងចុះយុទ្ធនាការចាក់វ៉ាក់សាំងកូវីដ-19 ក្នុងក្របខ័ណ្ឌទូទាំងប្រទេសជូនប្រជាពលរដ្ឋផ្ដល់សេវាដែលឥតគិតថ្លៃនិងឥតគិតថវិកាបេសកកម្មនេះឱកាសនេះដែរក្នុងនាមជានីតិបុគ្គលនៃក្រមគ្រួសារសសយកក្រមគ្រូពេទ្យស្ម័គ្រចិត្តឧបនាយករដ្ឋមន្ត្រីហ៊ុនម៉ាណីបានចូលរួមក្នុងចលនាសង្គមជាតិដោយរួបរមជាមួយសកម្មភាពសង្គមរបស់សសយកបន្ថែមទៀតគូបញ្ជាក់ផងដែរថាតាមរយៈការលះបង់បានសរបញ្ជាក់ពីស្មារតី២ធ្នូដោយសមាជិកសមាជិកាសសយកសមាជិកសមាជិកាក្រុមការងារក្រុមគ្រូពេទ្យស្ម័គ្រចិត្តលោកហ៊ុនម៉ាណីមកពីប្រភពមានទូនីតិនិងមុខងារផ្សេងៗមករួមគ្នាដាក់ផលប្រយោជន៍ផ្ទាល់ខ្លួនដោយឡែកមកធ្វើការជាក្រុមដើម្បីសម្រេចគោលដៅរួមមួយសម្រាប់ប្រទេសជាតិនិងផ្ដល់ជាគំរូដល់សង្គមជាតិក៏បញ្ជាក់ផងដែរថាការចូលរួមសកម្មភាពបម្រើសង្គមជាការរៀនសូត្របន្ថែមនៅមូលដ្ឋានជាក់ស្ដែងនិងចូលរួមចំណែកលើកកម្ពស់សុខុមាលភាពប្រជាជនស្របតាមគោលដៅអភិវឌ្ឍប្រកបដោយចីរភាពរបស់រាជរដ្ឋាភិបាលនៃព្រះរាជាណាចក្រកម្ពុជាអាណត្តិទី7យុទ្ធសាស្ត្របញ្ចកោណដំណាក់កាលទី1
ដែលមានសម្ដេចមហាបពរធិបតីហ៊ុនម៉ាណែតជាប្រមុខដឹកនាំលោកលេងផាលីបានឲ្យដឹងថាក្នុងរយៈពេល12ឆ្នាំពីធ្នូឆ្នាំ2012ដល់21កក្កដាឆ្នាំ2024ក្រោមការដឹកនាំចង្អុលបង្ហាញដោយផ្ទាល់របស់ឯកឧត្តមឧបនាយករដ្ឋមន្ត្រីហ៊ុនម៉ាណីប្រធានកិត្តិយសក្រុមការងារគ្រូពេទ្យស្ម័គ្រចិត្តលោកហ៊ុនម៉ាណីក្រុមការងារគ្រូពេទ្យស្ម័គ្រចិត្តលោកហ៊ុនម៉ាណីមានសមាជិកសមាជិកាចំនួន12,069នាក់ក្នុងនោះស្ត្រីមានចំនួន6,495នាក់ដែលមាន28សាខាក្នុងនោះមានចំនួន25រាជធានីខេត្តសាខានិងសាកលវិទ្យាល័យចំនួន3សាខាក្រុមការងារគ្រូពេទ្យស្ម័គ្រចិត្តឧបនាយករដ្ឋមន្ត្រីហ៊ុនម៉ាណីបានបំពេញបេសកកម្មដ៏ថ្លៃថ្លាដោយទទួលបានលទ្ធផលប្រកបដោយប្រសិទ្ធភាពនិងប្រសិទ្ធផលជាច្រើនឥតគណនាក្នុងការចូលរួមអប់រំផ្សព្វផ្សាយចាក់វ៉ាក់សាំងបង្ការជំងឺ COVID-19 ក្នុងក្របខ័ណ្ឌទូទាំងប្រទេសបណ្ដុះបណ្ដាលវគ្គសង្គ្រោះបឋមយកសំណាក់វីរុស COVID-19 និងពិនិត្យព្យាបាលជំងឺជូនប្រជាពលរដ្ឋផ្ដល់សេវាដោយឥតគិតថ្លៃបានចំនួន2023លើកមានប្រជាពលរដ្ឋចូលរួមចំនួន 13,25,323 នាក់ក្នុងនោះស្ត្រីមានចំនួន 6,78,85,111 នាក់កត្រាថ្ងៃទី21ខែកក្កដាឆ្នាំ2024ច្រើនជាង 3/4 នៃប្រជាជនសរុបទូទាំងប្រទេសដែលមានចំនួន 17,336,307 នាក់ធៀបនឹងឆ្នាំ2024បើគិតសេវាជាមធ្យមប្រជាពលរដ្ឋក្នុងម្នាក់ចំណាយអស់$50សរុបត្រូវចំណាយទាំងអស់ប្រហែល662,516,150សហរដ្ឋអាមេរិកសូមរំលឹកថារហូតមកដល់ពេលនេះក្រុមការងារគ្រូពេទ្យស្ម័គ្រចិត្តលោកហ៊ុនម៉ាណីចំនួន4,601នាក់បាននឹងកំពុងបន្តចុះបេសកកម្មតាមការឧទ្ទេសនាមរបស់គណៈកម្មការចំពោះកិច្ចចាក់វ៉ាក់សាំងបង្ការជំងឺ COVID-19 ដោយឥតគិតថ្លៃនិងដោយស្ម័គ្រចិត្តឥតគិតថវិកាបេសកកម្មដោយចាក់ជូនប្រជាពលរដ្ឋបានប្រមាណ11,913,368ដូសក្នុង25រាជធានីខេត្តទទួលបានការពិនិត្យព្យាបាលនិងចែកថ្នាំជូនដោយឥតគិតថ្លៃពីក្រុមការងារគ្រូពេទ្យស្ម័គ្រចិត្តឧបនាយករដ្ឋមន្ត្រីហ៊ុនម៉ាណីដោយមានកិច្ចសហការជាមួយសាខាសកម្មជនក្រុមការងារយុវជនរាជធានីភ្នំពេញសហភាពសហព័ន្ធយុវជនកម្ពុជាយុវជនកាកបាទក្រហមកម្ពុជាយុវជនកាយរិទ្ធកម្ពុជាក្រុមការងាររាជរដ្ឋាភិបាលចុះជួយរាជធានីខេត្តមន្ទីរសុខាភិបាលខេត្តនិងអាជ្ញាធរគ្រប់ជាន់ថ្នាក់ជាចុងក្រោយលោកលេងផាលីបានបញ្ជាក់បន្ថែមថាសន្តិភាពនិងគោលនយោបាយវ៉ាក់សាំងបានផ្ដល់ឱកាសឲ្យមានការជួបជុំនិងបើកសេដ្ឋកិច្ចជាតិឡើងវិញយើងទាំងអស់គ្នាសូមគោរពថ្លែងអំណរគុណដល់បងប្អូនប្រជាពលរដ្ឋទាំងអស់តែងតែគាំទ្រនិងបោះឆ្នោតជូនគណៈបកប្រជាជនកម្ពុជាគ្រប់ពេលវេលាយើងខ្ញុំទាំងអស់គ្នាសូមអបអរសាទរនិងគាំទ្រយ៉ាងពេញទំហឹងចំពោះគម្រោងប្រជិកហ្វូណនដេជោដែលនឹងបើកការដ្ឋានស្ថាបនាសាងសង់នៅថ្ងៃទី5ខែសីហាឆ្នាំ2024នាំឲ្យមានកំណើនសេដ្ឋកិច្ចកម្ពុជាជាទីមោទនភាពជាតិមាតុភូមិនិងជាសច្ចធម៌ប្រវត្តិសាស្ត្រអរគុណ